លោកគ្រូតើធ្វើដូចម្ដេចទើបអាចឲ្យស្រីស្អាតតាមញ៉ែខ្ញុំបានលឿនឯងចង់បានលឿនមែនទេឆក់កាបុកនាងទៅឆក់កាបុកនាងឯងរត់ឲ្យលឿនបន្តិចទៅឯងគ្រាន់តែប្រាប់មកថាលឿននេះមិនលឿនលឿនស្អីខ្ញុំមិនមែនចង់បានការតាមបែបនេះទេខ្ញុំចង់មានន័យថាតើធ្វើដូចម្ដេចទើបអាចឲ្យស្រីស្អាតលងស្រឡាញ់ខ្ញុំធ្វើជាប្តីរបស់នាងទៅលោកគ្រូនិយាយសុទ្ធតែរឿងមិនបានការតើធ្វើដូចម្ដេចទើបអាចធ្វើជាប្តីនាងបានជាមួយនាងទៅចុះធ្វើម៉េចទើបរៀបការជាមួយនាងបានត្រូវទៅការិយាល័យអត្រានុកូលដ្ឋានដើម្បីចុះឈ្មោះបន្ទាប់មករៀបចំសៀវភៅគ្រួសារទាំងសងខាងរូបថតមួយអ៊ីននិងលិខិតបញ្ជាក់ភាពនៅលើខ្ញុំឆ្លើយយឺនឬអត់លោកគ្រូឆ្លើយស្អីហ្នឹងឆ្លើយវិលវល់បែបនេះចាំបាច់សួរលោកគ្រូធ្វើអីខ្ញុំចង់បានចម្លើយត្រឹមត្រូវពីលោកគ្រូចម្លើយត្រឹមត្រូវអឹមសួរមកចុះតើធ្វើដូចម្ដេចទើបអាចឲ្យស្រីស្អាតលងស្រឡាញ់ខ្ញុំហើយតាមញ៉ែខ្ញុំវិញដើម្បីឲ្យស្រីស្អាតលងស្រឡាញ់ឯងបានលឿនឯងត្រូវមានទ្រព្យទេពកោសល្យនិងរូបរាងទ្រព្យទេពកោសល្យនិងរូបរាងតើវាជាអ្វីទៅទីមួយទ្រព្យឯងអាចទិញកាបូបខោអាវគ្រឿងសម្អាងឲ្យនាងដោយប្រើទ្រព្យសម្បត្តិដើម្បីផ្ដល់ភាពកក់ក្ដៅដល់នាងតើឯងមានទ្រព្យសម្បត្តិស្តុកស្តម្ភនិងប្រាក់សន្សំច្រើនទេទីពីរទេពកោសល្យឯងអាចលេងហ្គីតាលេងគូចិនតែងកំណាព្យសរសេរអក្សរផ្ចង់ឲ្យនាងដោយប្រើមន្តស្នេហ៍ផ្ទាល់ខ្លួនដើម្បីទាក់ទាញនាងតើឯងមានទេពកោសល្យនិងសមត្ថភាពលេចធ្លោទេទីបីរូបរាងឯងអាចបង្ហាញមុខមាត់សង្ហារាងកាយមមួននិងរូបរាងទាក់ទាញដើម្បីទាក់ទាញការចាប់អារម្មណ៍ពីនាងតើឯងមានសាច់ដុំក្បាលពោះ8កំទេអូខេរំលងណែរំលងស្អីខ្ញុំមិនទាន់បាននិយាយអីផងឯងប្រញាប់ទៅណាចុះឯងមានទេខ្ញុំមានបេះដូងដ៏ស្មោះត្រង់មួយហាឯងទើបតែនិយាយអីបេះដូងដ៏ស្មោះត្រង់មិនមែនទេប្រយោគទី1ដែលឯងនិយាយអំបញ្ញមិញគឺអ្វីប្រយោគទី1តើធ្វើដូចម្ដេចទើបអាចឲ្យស្រីស្អាតតាមញ៉ែខ្ញុំវិញឯងទៅនោមដាក់កញ្ចក់មើលខ្លួនឯងសិនទៅហាខ្ញុំទើបតែចេញទៅប៉ុន្មានថ្ងៃសោះមិនក៏បាត់អស់អញ្ចឹងបើគ្មានអ្នកទាំងអស់គ្នាតើខ្ញុំរួចយ៉ាងម៉េចទៅបណ្ដាំចុងក្រោយតាមអេឡិចត្រូនិកទំនើបបំលែខ្ញុំជាខ្មោចស្រីដ៏ស្រស់ស្អាតឯងគឺជានាងខេជិនរបស់ខ្ញុំឆាប់មកព្រះអន្តរបងអូយម៉ែអើយថៃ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 ភ្ញាក់អើទេបងប្រាក់100000យួនអូយប្រាប់ប៉ុន្មានដងហើយថាកុំស្កេនខកូដប្រេផ្ដាស់កុំស្កេនខកូដប្រេផ្ដាស់ប្រយ័ត្នចាញ់បោកគេមិនក៏ឯងមិនស្ដាប់អញ្ចឹងទឹកមែនហ្នឹងលុយនេះខ្ញុំទុកឲ្យឯងសិនចាត់ទុកថាជាមេរៀនចុះលេហើយណែកុំទាន់ទៅយកលុយមកវិញណែយកលុយវីដេអូខលអាចវីដេអូខលជាមួយអ្នកនៅឋានរបានទៀតតែមុំឲ្យគាត់ជួយទាលុយមកវិញមេធំមកលេងខ្ញុំមែនទេអឹមឲ្យ Donald Duck មកល្អណាស់ខ្ញុំដឹងថាឯងនឹងមកលេងខ្ញុំណែឯងឲ្យ Donald Duck មេធំនៅខាងក្រោមនេះរងាណាស់សូម្បីតែម៉ាស៊ីនត្រជាក់ក៏គ្មានដែរបើនេះពាក់អាវឲ្យច្រើនបន្តិចទៅឲ្យ Donald Duck ខ្ញុំដឹងថាឯងបារម្ភពីខ្ញុំជាងគេឯងអាចរងចាំខ្ញុំមេធំខ្ញុំនឹកឯងណាស់ឯងអាចនៅកំដរខ្ញុំឲ្យបានយូរបន្តិចបានទេបានហើយឯងជួយទាលុយឲ្យខ្ញុំមកវិញខ្ញុំនឹងកំដរឯងមែនហ្នឹងនេះជាសម្ដីឯងណាទទួលបានប្រាក់100000យួនឯងយល់ច្រឡំហើយខ្ញុំចង់មានន័យថាកំដរឯងតាមទូរស័ព្ទមិនមែនចុះទៅកំដរឯងយល់ច្រឡំហើយកុំមកកុំមកជួយផងជួយផងជួយធ្វើអីហ្នឹងឯងធាក់ភួយធ្លាក់ពីលើគ្រែខ្ញុំលើកឯងទៅវិញលែងជើងខ្ញុំមួយរយៈនេះឯងចេះតែធាក់ភួយបើមិនអញ្ចឹងទេខ្ញុំវីបំបាក់ជើងឯងតែម្ដងទៅឯងគិតស្រួលម្លេះមើលតែដឹងតែឯងឃ្លានចាំស៊ីជើងខ្ញុំហើយចេញទៅខ្ញុំអត់មានទេ